ើយនេះតាលោកគិតយ៉ាងម៉េចតោះទៅទៀតទៅគឺមានតរវិធីដើម្បីនាំនាងត្រឡប់ទៅភ្នំពេញវិញនឹងឯងខ្ញុំមានរឿងជាច្រើនទៀតដែលចង់និយាយប្រាប់ឲ្យអ្នកនាងចាន់បានដឹងតែដល់ពេលនេះដូចជាបដូរចិត្តវិញហើយបានចឹងល្អហើយនេះជួយតាមដានស្ថានភាពទាំងពីរអ្នកនោះឲ្យខ្ញុំផងហើយយើងចាប់រាប់បានគ្នាថ្ងៃក្រោយទៀតបានខ្ញុំរីករាយដែលបានស្គាល់លោកគេមកស៊ើបការបានជាមលងស្នេហ៍ជាមួយនឹងលោកផនឬមួយក៏លែងគិតពីផលប្រយោជន៍ទៅតើធ្វើបានទេអ្នកខ្លះស្នេហ៍ដែលអូនចង់បានពីបងបើធ្វើមិនបានកុំឲ្យខំខានវងមិនហឹងស្រាតើអាយឡើហើយនេះតើលោកគិតយ៉ាងម៉េចតោះទៅទៀតទៅគឺមានតរវិធីដើម្បីនាំនាងត្រឡប់ទៅភ្នំពេញវិញនឹងឯងខ្ញុំមានរឿងជាច្រើនទៀតដែលចង់និយាយប្រាប់ឲ្យអ្នកនាងចាន់បានដឹងតែដល់ពេលនេះដូចជាបដូរចិត្តវិញហើយបានចឹងល្អហើយនេះជួយតាមដានស្ថានភាពទាំងពីរអ្នកនោះឲ្យខ្ញុំផងហើយយើងចាប់រាប់បានគ្នាថ្ងៃក្រោយទៀតបានខ្ញុំរីករាយដែលបានស្គាល់លោកគេមកស៊ើបការបានជាមលងស្នេហ៍ជាមួយនឹងលោកផនឬមួយក៏លែងគិតពីផលប្រយោជន៍ទៅចាន់អូលោកមេកានេះដល់មកញ៉ាំបាយហើយមែនទេចាគិតថាទៅបបួលស្រីអូនហ្នឹងណាហើយចុះអត់បបួលខ្ញុំទៅញ៉ាំបាយទេអូមែនអីនេះលោកអាចទៅញ៉ាំជុំគ្នាបានតែតាពេលនេះណាខ្ញុំអាចសួររឿងអ្វីមួយយ៉ាងពីអ្នកនាងបានដែរឬអត់មែនអីហើយនេះតាលោកភក្តីចង់សួរខ្ញុំពីរឿងអ្វីដែរតែប្រហែលជានឹងអាចប៉ះពាល់អារម្មណ៍អ្នកនាងច័ន្ទបន្តិចហើយបើសិនណាខ្ញុំសួរទៅនោះអូគឺមិនអីទេតាមពិតយើងគឺជាគ្នាអញតាអញ្ចឹងរកកន្លែងអង្គុយសិនតើចាប់បានដែលត្រូវនិយាយដែរតែគឺខ្ញុំចង់និយាយថាអ្នកនាងច័ន្ទក្រែងជាមនុស្សដែលអ្នកនាងនីកាកូនស្រីម្ចាស់សថាគារជាអ្នកបញ្ជូនមកហ៎ចាគឺវាប៉ិតហើយហើយចុះតាពេលនេះអ្នកនាងបានសង្កេតឃើញអ្វីពីលោកសុផាន់ហើយឬនៅចាគឺមើលទៅណាលោកសុផាន់ដូចជាមិនមានអ្វីប្លែកនោះទេអញ្ចឹងបានសេចក្តីថាការដែលខ្ញុំបាននិយាយប្រាប់ណានាងនៅពេលដែលណានាងមកដល់ថ្ងៃដំបូងនោះវាជារឿងមិនពិតឬយ៉ាងម៉េចចា៎គឺខ្ញុំណាកំពុងតែសង្កេតមើលរាល់ថ្ងៃនេះហើយហើយចុះណានាងនីកាមានធ្លាប់បានទូរស័ព្ទមករកណានាងដែរឬទេចា៎គឺធ្លាប់ដែរហើយពេលនេះខ្ញុំកំពុងទៅតាមដាននៅព័ត៌មានមួយដែលបានផ្សព្វផ្សាយចេញនៅខាងក្រៅថានៅទីនេះមានវិញ្ញាណមិនល្អនេះអ្នកនាងបានទទួលព័ត៌មានតាមែនទេចានេះជាព័ត៌មានមួយមិនល្អសោះហើយពេលនេះណាអ្នកនាងនីកាក៏បានដឹងហើយហើយខ្ញុំយល់ថាប្រកាសជាមានអ្នកណាម្នាក់ដែលគេចង់មូលបង្កាច់ដើម្បីចង់ឲ្យទីនេះបាត់បង់ចំណូលតែប៉ុណ្ណោះឯងខ្ញុំធ្វើការនៅទីនេះច្រើនឆ្នាំមកហើយខ្ញុំមិនដាច់ជួបប្រទះនៅវិញ្ញាណចម្លែកអ្វីនោះទេនេះប្រកាសជាមានអ្នកណាម្នាក់គេចង់ធ្វើឲ្យទីនេះមានបញ្ហាហើយតែមិនអីទេណាព្រោះការប៉ិតណាវានៅតែការប៉ិតនឹងឯងព្រោះអ្វីដែលយើងអាចតេទៀងភ្នៅទេសចរនោះគឺស្ថិតនៅលើបរិស្ថានល្អសេវាកម្មរហ័សតន់ចិត្តនិងមានអនាម័យដែលទីនេះខ្ញុំបានពិនិត្យឃើញថាធ្វើបានល្អហើយ
ពេលជាចាំអារម្មណ៍ណាថ្ងៃណាមួយវានឹងសាបសន់ទៅវិញជាមិនខានទេអគឺនៅមានរឿងមួយទៀតដែលខ្ញុំចង់សួរអេថ្ងៃនេះហាក់អីក៏មានរឿងសួរខ្ញុំច្រើនម្ល៉េះសំទោសណាអ្នកនេះមានគូដណ្ដឹងហើយមែនទេនេះលោកសួរធ្វើអីតើអឺខ្ញុំគ្រាន់តែចង់សួរគឺមិនមានបញ្ហាអ្វីនោះទេព្រោះមានគេម្នាក់និយាយប្រាប់ខ្ញុំថាអញ្ចឹងអ្នកដាគេនេះលោកដឹងរឿងនេះពីណាមកគឺមានភៀវម្នាក់គាត់បានប្រាប់ខ្ញុំថាអញ្ចឹងនេះតាភៀវមួយណាដែរតើខ្ញុំនេះមិនធ្លាប់ជាប់ពាក្យអីជាមួយអ្នកណានោះទេតើខ្ញុំមានគូដណ្ដឹងពីណាមកនេះលោកប្រាប់ខ្ញុំបានទេថាភៀវមួយណាអូសុំទោសផងនេះខ្ញុំមិនអាចជម្រាបបានទេតែអ្វីដែលខ្ញុំលើកយកមកសួរនៅពេលនេះគ្រាន់តែចង់ឲ្យណានាងបានដឹងខ្លួនមុនតែប៉ុណ្្នឹងឯងព្រោះថាឃើញណានាងនោះដូចជាមានភាពស្និទ្ធស្នាលជាមួយនឹងលោកសុភ័ណ្ឌហើយគាត់និយាយថាគាត់នឹងឃ្លាំមើលគេនិយាយកុហកហើយនេះលោកកុំជឿគេអីណាប៉ុណ្្នឹងចាស់ខ្ញុំសុំតែញ៉ាំបាយហើយបានអញ្ជើញជាគេគឺគ្មានអ្នកដាក់ទេចាំមើលណាគឺមនុស្សប្រុសម្នាក់ដែលមានសក់វែងមានពុកមាត់ច្រើនហើយចំណាំពាក់វ៉ែនតាខ្មៅនោះមែនទេអឺគឺបានហើយលោកមិនចាំបាច់ឆ្លើយក៏ខ្ញុំដឹងបានអរគុណណាស់ដែលបានប្រាប់នោះអេណានាងណានាងណានាងអើយស្លាប់ហើយនេះខ្ញុំមិនគួរណាលើកយករឿងនេះទៅប្រាប់ណានាងចាន់ទេចង់ជិះឈួតមែនតើហើយហេតើបរោះម្នាក់នោះជាអ្នកណាឲ្យពិតប្រកបដែរទៅនោះអឺខ្ញុំគិតថាយប់នេះលោកតំណេណាយើងគួរតែណាត់គ្នាទៅញ៉ាំអីបន្តិចទៅពីព្រោះថាខ្ញុំក៏មានរឿងជាច្រើនទៀតដែលត្រូវនិយាយជាមួយគ្នាអូបាទអូខេចាំខ្ញុំទូរស័ព្ទទៅរកណាប៉ណ្ណឹងចុះអាហានេះអ្នកខ្ញុំរហូតតាមមកឈរសំណឹងមុខបែបនេះផងមែនទេហាគឺវាត្រូវតែយ៉ាងនេះហើយណាពីព្រោះខ្ញុំជាប្រុសសង្ហានោះអីដល់ពេលណាតបលោករើចេញពីសន្តាគារនេះហាដល់ពេលណាដែលខ្ញុំដល់លេងអស់ចិត្តនោះអីយ៉ាងម៉េចឬមួយក៏ខ្លាចខ្ញុំនេះអត់មានលុយបង់តែទោះបីជាខ្វះខាតបន្តិចបន្តួចនោះក៏មិនអីដែរពីព្រោះថាខ្ញុំស្និទ្ធស្នាលជាមួយនឹងលោកសុផុននោះអីនេះលោកនេះមានបំណងចង់បង្ករឿងជាមួយខ្ញុំតាមែនទេអេអ្នកណាថាខ្ញុំមកទីនេះដើម្បីបង្ករឿងជាមួយអ្នកនាងនោះនេះលោកនៅតែធ្វើពើមិនដឹងខ្ចាល់អីទៀតមែនទេនេះនេះតើលោកបាននិយាយស្អីជាមួយនឹងលោកមេការភក្តីនោះមេការភក្តីណាមួយទៅខ្ញុំដូចជាអត់បានស្គាល់នោះទេហើយនេះអូយយីឈឺណាស់ណាអ្នកនាងហ៊ានប្រើកម្លាំងបាយជាមួយនឹងភ្នៀវទេសចរផងតាមែនទេតើលោកនេះមិនមែនជាភ្នៀវធម្មតាធម្មតារបស់សន្តាគារមួយនេះទេលោកនេះគឺជាបុគ្គលម្នាក់ដែលតាមមកឆាឆាយជាមួយនឹងជីវិតរបស់ខ្ញុំខ្ញុំនឹងប្រាប់លោកសុផាន់ហើយដើម្បីឲ្យគេដកនាងចេញចង់ដឹងសាក់មើលតើខ្ញុំក៏មិនខ្លាចតតាំងជាមួយនឹងលោកដែរនេះខ្ញុំសួរតាមត្រង់ទៅចុះណាថាណានាងកើតឆ្នាំស្អីសួរធ្វើអីមានសិទ្ធិអីមកសួរឆ្នាំកំណើតរបស់ខ្ញុំនោះគ្រាន់តែចង់ដឹងពីព្រោះថាក្រៃលោឆ្នាំរបស់យើងវាឆុងគ្នានឹងណា
ើបបានជួបមុខគ្នាមិនបាននោះប្រាប់ឲ្យហាយទៅណាបាននៅទៅតាមអញ្ញាអញ្ញាជាមួយខ្ញុំទៀតនោះខ្ញុំនឹងទូរស័ព្ទទៅប្រាប់លោកពូស៊ីថានឲ្យជប់សិនតានេះកាលឆ្មៃគេឆ្នាំពូថានទាំងពូវេថានទៀតផងចាំងសាច់ចឹកមកដែរទេឆ្នាំបែបនេះបើថាឆ្នាំខ្លះទៅត្រូវតែមិនអីទេកាច់តែដបងនឹងឯងពេលដល់បានគ្នាហើយកុំតរៀបដូចកទេលនោះទេចុះបើខ្ញុំនិយាយប្រាំនៅរឿងអ្វីម្យ៉ាងទៅលោកវិញនោះតើលោកព្រមជឿខ្ញុំដែរទេអឺគឺរឿងអីដែរទៅអឺខ្ញុំនឹងបងវុនមិនពេញចិត្តនៅអ្វីដែលលោកអ៊ំបានធ្វើទៅលើគ្រួសារអ្នកនាងនីការនោះទេនេះលោកនិយាយថាម៉េចខ្ញុំតពីណាគឺមានបំណងនឹងជួយគ្រួសារមួយនោះទៅវិញទីខ្ញុំចាំបានស្ដីថាអពុយតែខ្ញុំបាននិយាយប្រាប់លោកកាលពីថ្ងៃមុននោះលោកទទួលយកមិនបានទេមែនទេអឺនោះជារឿងរបស់លោកជាមួយនឹងលោកអ៊ំតែប៉ុណ្្នឹងឯងចំណែកខ្ញុំហើយនឹងបងពុតនោះមិនគ្រប់ត្រចំពោះអ្វីដែលលោកអ៊ំកំពុងតែធ្វើនោះទីខ្ញុំចាំបានស្ដីយ៉ាងម៉េចដែរទៅគ្រូខ្ញុំនេះបាននិយាយការពិតប្រាប់លោកអស់ទៅហើយខ្ញុំគិតថាលោកជាមនុស្សល្អទេដូច្នេះលោកក៏មិនគួរធ្វើអ្វីដែលមិនគួរឲ្យធ្វើនោះដែរខ្ញុំបានដឹងព័ត៌មានតាមរយៈអ្នករួមការងាររបស់លោកគេបាននិយាយប្រាប់ខ្ញុំថាលោកជាមនុស្សដែលមានសមត្ថភាពណាស់នេះលោកនិយាយថាម៉េចនេះលោកធ្វើការនៅទីនេះទេតើហេតុអីក៏លោកអាចដឹងពីព័ត៌មានរបស់ខ្ញុំរាល់ថ្ងៃនេះគឺខ្ញុំ